រើសសុប្រិមិត្តជាទីរាប់អានដែលតែងតែនិយមគ្រប់គ្រងលុយឆានែល Stand Up របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានតាក់ទងទៅនឹងសង្គមរបស់យើងផងដែរគឺគម្រប់ខួបអាពាហ៍ពិពាហ៍2ឆ្នាំរបស់លោកកញ្ញាគិតមីនិងអ្នកកំដរទាំង3នាំគ្នាទៅលំហែកាយនៅកោះម៉ាឌីវតែម្ដងបាទកោះម៉ាឌីវកាលពីម្សិលមិញនេះពោលគឺថ្ងៃទី20ខែមីនាឆ្នាំ2017គឺជាថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍2ឆ្នាំរបស់លោកកញ្ញាគិតមីដែលជាមួយនឹងលោកជំទាវម៉ៅចំណានផងដែរជាការពិតណាស់នៅក្នុងឱកាសគម្រប់ខួបអាពាហ៍ពិពាហ៍រយៈពេល2ឆ្នាំនេះផងដែរលោកញាគិតមែងនិងលោកជំទាវរួមជាមួយនឹងអ្នកកំដរទាំង3គូដែលសុទ្ធសឹងតែជាអ្នកមានទ្រព្យធនលំដាប់អង្គញាបាននាំគ្នាទៅកំសាន្តលំហែកាយគណៈលក្ខណៈ VIP យ៉ាងមានសេចក្តីសុខជាមួយនឹងទេសភាពកោះម៉ាឌីវដ៏សែនស្រស់ស្អាតរ៉ូមែនទិកនឹងជាកន្លែងដែលគូស្នេហ៍ជាច្រើនប្រាថ្នាចង់ទៅផងដែរនេះគឺជារូបភាពពីនេះចង់ដឹងរូបរ៉ូមែនទិកយ៉ាងណាសូមទស្សនារូបភាពទាំងអស់គ្នាជាមួយនឹងខ្ញុំបាទនេះគឺជារូបភាពទាំងគូដែលជាលក្ខណៈលំដាប់ VIP ហើយសិតតាជាអ្នកអង្គការផងដែរបាទនេះគឺជារូបភាពរបស់ពួកគាត់នេះគឺជារូបភាពរបស់អញ្ញាគិតមែងនិងអ្នកទាំង3នោះផងដែរបាទមកទៅគួរឲ្យចាប់អារម្មណ៍និងសប្បាយមែនទែនហើយពួកគាត់គឺមានភាពរ៉ូមែនទិកនៅក្នុងកម្មវិធីគម្រប់ខួបរបស់គាត់ហើយនេះគឺជាទេសភាពនៅកោះម៉ាឌីវផងដែរបាទពួកគាត់គឺស្លៀកពាក់ដូចគ្នាសឹងតែជាកូនភ្លោះទៅហើយបាទបាទសូមអរគុណច្រើនចំពោះការចំណាយពេលដ៏មានតម្លៃរបស់បងប្អូនមកទស្សនាលើវីដេអូរបស់យើងខ្ញុំនៅពេលនេះហើយដើម្បីទទួលបានព័ត៌មានថ្មីៗនិងផ្លែផ្លាយបន្តទៀតសូមជួយចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា